ទាំងយ៉ាងណាក៏អរគុណញាតិញោមពុទ្ធបរិស័ទហើយស្មាទេសនាពីរឿងអ្នកធ្វើទានបន្តិចឲ្យញោមស្ដាប់ណាញោមណាហ្នឹងហើយចាំស្ដាប់ញាតិញោមឥឡូវធ្វើទានណាថ្ងៃហ្នឹងធ្វើទានរបស់ញាតិញោមថ្ងៃនេះធ្វើជាមួយនឹងព្រះសង្ឃក៏ពេលណាធ្វើជាមួយព្រះសង្ឃគេហៅថាសង្ឃទានមែនទេញោមសង្ឃទានធ្លាប់ឮដែរនឹងសង្ឃទានបាទអញ្ចឹងការធ្វើទានពុទ្ធបរិស័ទញោមញាតិពេញនិយមហើយរឿងធ្វើតែពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់សម្ដែងថាធ្វើទានដែលបានផលច្រើនលុះត្រាណាតែប្រកបដោយអង្គ3ទៅទៀនណាញោមបានបុណ្យច្រើនណាបានផលច្រើនតាល់តែប្រកបដោយអង្គ3ប្រាសចាអង្គ3បុណ្យអត់សូវបានច្រើនឬអត់សោះក៏មានអញ្ចឹងឯងពុទ្ធលោកសំដែងអញ្ចឹងឯងញោមញាតិញោមឮដែរញោមហ្នឹងពុទ្ធលោកសំដែងអញ្ចឹងឯងបើប្រកបអង្គ3បានបងច្រើនបានផលនឹងច្រើនប្រះចាអង្គ3ផលនឹងបានតិចឬក៏អត់សោះក៏មានហេតុអីទៅញោមនោះខំលឹងម្លឹងបែរជាអត់សោះដូចជាមិនត្រូវរឿងតែត្រូវតែត្រូវព្រោះព្រះអង្គអ្នកសំដែងទី1ព្រះអង្គលោកត្រាស់ថាគេត្រាស់ថាពុពៈចិត្តចិត្តខាងដើមចិត្តខាងដើមណាញោមទី2មញ្ញៈចិត្តចិត្តកដាលពងធ្វើសកម្មភាពឲ្យទៀនទី3អបរាបរៈចិត្តចប់អស់ហើយពេលឡប់ទៅផ្ទះវិញនឹងចិត្ត3កលៈញាតិញោមស្រួលចាំដែរញាតិញោមនេះធ្វើមុខស្អុយស្អុយហ្នឹងមែនទេស្រួលចាំដែរហាក់មើលធ្វើទៀនបានបន់ច្រើនដោយប្រកបដោយអង្គ3ទី1មុនធ្វើសบายចិត្តរីករាយមុនធ្វើទី2សិរីរីកំពុងធ្វើទី3ធ្វើហើយធរនេះទេទេនោះទេពេលអើយតាំងពីស្មានៅរៀនទេដបងធរហ្នឹងតាំងនៅមិនទេដែរបើសិនជាណាឥឡូវដូចញោមអញ្ជើញមកថ្ងៃហ្នឹងក្តីញោមអញ្ជើញទៅវត្តណាទីណាកន្លែងណាក្តីគ្រប់កន្លែងមុននឹងសម្រេចចិត្តថាធ្វើដូចដើមនឹងចុចគូទៅបានលៀនក្បាលហ្នឹងមិនបាច់ធ្វើទេដូចជាពីមកស៊ូទៅយឺតចឹងបានវាទាញបាញ់ហ្នឹងអាហ្នឹងកុំកុំអត់ប្រយោជន៍ព្រោះអត់មានបបចិត្តអត់មានអាចិត្តរីករាយក្នុងការធ្វើហើយច្នៃទៅកុំអត់ប្រយោជន៍ទេគ្មានបានផលទេណាញោមណាអញ្ចឹងមុននឹងធ្វើចិត្តនឹងសប្បាយផងរីករាយផងហើយកុំទៅជឿគេបញ្ចោថា
ចូលតិចបានបុណ្យតិចចូលច្រើនបានបុណ្យច្រើនដាក់លុយតិចបានបុណ្យតិចដាក់លុយច្រើនបានបុណ្យច្រើនហ្នឹងគេបញ្ចូលយកមកចោលណាមែនដែរញោមគេបញ្ចូលយើងទេចូលតិចបានបុណ្យតិចចូលច្រើនបានបុណ្យច្រើនហើយចង់ឲ្យច្រើនតើទៅលក់ដីយកមកចូលអស់ហ្នឹងអស់លីងហ្មងដល់បានបុណ្យច្រើនហ្នឹងអត់ប្រយោជន៍ទេណាស់ញោមណោះចូលតិចនិងចូលច្រើនសំខាន់បព្វចិត្តចិត្តខាងមុនសិនមុនបំដំបូងនៃការលះទៀនហ្នឹងចិត្តសិនរីករាយអត់សบายចិត្តក្នុងការធ្វើអត់បើរីករាយបើសบายចិត្តក្នុងការធ្វើ100រៀលក៏ជាបុណ្យដែរណាស់ញោមណាបើរីករាយក្នុងការធ្វើពេញចិត្តក្នុងការធ្វើអត់មានលុយសោះតែចេតនាជាទួបុណ្យគ្រាន់តែត្រេកអរនឹងគេធ្វើបុណ្យក៏បានបុណ្យដែរហ្នឹងហើយចិត្តចឹងហ្នឹងចឹងហើយបានប្រគតិកាព្រះអង្គសម្ដែងថាចេតនាហੰភិក្ខវេបញ្ញវទាមិព្រះអង្គសម្ដែងជាមួយភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយតថាគតពោតែចេតនាជាតួរបស់បុណ្យអញ្ចឹងគាត់ថាចេតនាហ្នឹងគាត់ថាចិត្តជាបុណ្យហ្នឹងអត់លុយក៏បានបុណ្យដែរឃើញទេញោមអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅឈប់ចាញ់បោកគេចូលតិចបានបុណ្យតិចចូលច្រើនបានបុណ្យច្រើនកុំចាញ់បោកគេអានោះឬឯងញោមញោមអ្នកអាពាកអញ្ចឹងអញ្ចឹងគេបញ្ចូលញោមឧទាហរណ៍ថាគេពងធ្វើអីក្រោយទៀតពងកសាងកុដិសាលាវិហារអញ្ចឹងណាអើលោកយាយលោកតាអើយមកធ្វើសាលាឆាន់ណាចូលច្រើនបានច្រើនចូលតិចបានតិចហើយញោមអត់មានលុយសោះមាន5,000អញបានបន្តិចហើយ5,000កុំមានចិត្តអញ្ចឹងឲ្យតែមានបព្វចិត្តរីករាយក្នុងការបំពេញទៀនអត់មានអីសោះក៏បានបុណ្យលើកឯងញោមយើងតោងទៅមើលសម័យព្រះនាងម្នាក់ពួកម៉ាក់សម្លាញ់របស់លោកយាយវិសាខាឧបាសិកាវិសាខាគាត់ធ្វើវត្តពពារៀមស្អាតណាស់ញោមចំណាយទឹកប្រាក់អស់ចិត្ត30កោដ្ឋធ្វើបានវត្តមួយឈ្មោះថាវត្តពពារៀមស្អាតណាស់នៅក្នុងទីវត្តទាំងមូលកន្លែងណាក៏មិនខ្វះរបស់ឧបាសិកាវិសាខាបំពេញកន្លែងណាដែលថាខ្វះអត់មានទេអត់មានសុទ្ធហ្មងណាញោមអត់មានសុទ្ធចំណិចបានពេលដែលអត់មានអ្វីអ្វីក្នុងវត្តរបស់គាត់ដាក់ទាំងអស់ចេះហេតុអីចាំបាច់គាត់ទៅប្រមូលពួកម៉ាក់គាត់ទៅអីគាត់មិនធ្វើគាត់ប្រមូលណាញោមអាមើលសម្លាញ់សម្លាញ់ទាំងអស់គ្នាហ្នឹងមកនរណាខ្លះចង់ធ្វើវត្តពពារៀមជាមួយខ្ញុំទេឥឡូវខ្ញុំចាប់ដើមកសាងវត្តថ្វាយចំពោះព្រះពុទ្ធអង្គនិងភិក្ខុសង្ឃតើមានសម្លាញ់ណាចង់ចូលរួមជាមួយខ្ញុំទេបើមានក៏ធ្វើចោះបើមិនមានក៏ខ្ញុំមិនកំណាញ់បុណ្យដែរគាត់បាក់ចិត្តឲ្យទលាយអញ្ចឹងសម្លាញ់ខ្លះសម្បូរលុយចូលទៅគេចូលទៅខ្លះគេចូលអ្វីដែលគេចង់ចូលគេចូលទៅនាងម្នាក់ក្រនោះមហាក្រដោយ
ចប៉ីថាក្រមហាក្រអានិតមតបដូចកេះព្រៃអូក្រណាស់ក្រមែនតែនអញ្ចឹងបានន័យថាស្អីក៏អត់ស្អីក៏អត់តែដល់ពេលអត់មានអីអញ្ចឹងក៏គាត់ហ្នឹងក៏ចាប់ផ្ដើមអនុមោទនារីករាយចែកបុណ្យឲ្យសម្លាញ់គាត់អញ្ចឹងគាត់តែបើអញ្ចឹងគាត់មិនកំណាញ់បុណ្យផងអញ្ចឹងគិតលើយកនៅចេតនារបស់គាត់សបាយថាទានរបស់ឧបាសិកាវិសាខាក៏ខ្ញុំសបាយចិត្តបើសិនជាខ្ញុំមានណាខ្ញុំក៏ធ្វើដូចគាត់ចឹងដែរតែឥឡូវអត់តែចិត្តខ្ញុំសបាយជាមួយគាត់ឃើញទេពេញចិត្តក្នុងការធ្វើតែខ្ញុំវាអត់ញាតិខ្ញុំយល់អាពាក្យហ្នឹងណាពេញចិត្តធ្វើតែវាអត់លុយយល់ទេយល់ទេអើបើយល់ទៅស្រួលចង់ធ្វើតែវាអត់លុយបើអត់លុយចង់ធ្វើតែអត់លុយអញ្ចឹងរីករាយអនុមោទនាអំពើល្អទាំងឡាយដែលគេបានធ្វើហើយឃើញទេញ៉ែនំគាត់វេវិហារទានថ្វាយសង្ឃឧបាសិកាសាខាវេថ្វាយសង្ឃសម្លាញ់របស់គាត់ម្នាក់ហ្នឹងគាត់សប្បាយចិត្តសាទរអញ្ចឹងរីករាយក្នុងការធ្វើទាននឹងសូមឲ្យចំណែកបុណ្យនឹងបានចំណែកមកខ្ញុំផងខ្ញុំគ្មានអ្វីទាំងអស់ស្អីក៏អត់ស្អីក៏អត់ឃើញទេញោមទីបំផុតអាចិត្តដែលជាបុណ្យហៅថាចិត្តរីករាយហ្នឹងបុណ្យកើតក្នុងគណៈអញ្ចឹងលឺញាតិញោមអញ្ចឹងដែរអាត្មាធ្លាប់ទេសនាប្រាប់ញាតិញោមថាមិនបានបួសក៏ដោយចុះតែឃើញប្រសងលោកមកបួសអញ្ចឹងគ្រាន់តែប្រាជិតមកលើថាសូមអនុមោទនានៅអំពើល្អដែលព្រះសង្ឃបានបួសតែប៉ុណ្ណឹងបានហើយលើឯងខ្ញុំមិនបានមកប្រាសាទនាងខ្មៅសោះតែគ្រាន់តែមើលតាមឡាយឃើញគេមកបុណ្យណាគាត់ថាប្រាជិតថាបើខ្ញុំមានឱកាសក៏ខ្ញុំទៅដែរតែវាអត់ឱកាសសូមអនុមោទនាបុណ្យដែលពួកគាត់បានអញ្ជើញទៅដល់នោះតែប៉ុណ្ណឹងក៏បានបុណ្យដែរអ្នកបនស្រួលធ្វើចឹងអ្នកញោមអត់ពិបាកទេបនញោមគិតឲ្យស្រួលស្រួលចឹងហ្មងតែបើគិតឲ្យពិបាកមកលៀនធ្វើអត់គ្រប់ទៀតគិតឲ្យពិបាកណាញោម1000ដុល្លារឯណាធ្វើបនអត់គ្រប់ទៀត2000ដុល្លារឯណាអត់គ្រប់ទៀតតែបើធ្វើឲ្យស្រួលស្រួលចិត្តតែប៉ុណ្ណឹងល្មមណាញោមណាណាញោមណាឯសង្ឃទានញាតិញោមខ្លះគាត់នៅក្រៅប្រទេសគាត់ឆ្លាតរបស់គាត់ណាគាត់ថាបើធ្វើសង្ឃទាននៅផ្ទះមុនលោកបាន4អង្គហើយអញ្ជើញអាចារ្យផងជួលរោងផងបបោរបៀកហាភៀវអីផង1000ដុល្លារធ្វើអត់គ្រប់ចាំដល់ពេលផ្ញើមកតែ2លានតែ500ដុល្លារអាមេរិកកាំងផ្ញើមកតែជួនកាណាដាសង្ឃទានអស់318អង្គ318អង្គហើយឆានឲ្យឆ្អែតទាំងអស់មើលឯកូនឆ្អែតអីថ្ងៃហ្នឹងឆ្អែតទាំងអស់ហើយនៅផ្ទះលេខសង្ឃទានអស់តែ4អង្គ4អង្គផងទៅជូនអាចារ្យផងទៅជូនមីក្រូផងទៅជូនរោងផងទៅចុងភៅផងចុះឡើងចុះឡើងបូកចុះបូកឡើង2000ដុល្លារហើយប្រគេនលោកបានណាអង្គ20000 20000 4អង្គអស់ប្រមាណអស់80000ហើយដល់ទៅពេលបូកប៉ាន់តនេះតនោះផងនៅអាក្មួយក្មួយវាអ្នកផាត់នោះយកអស់7-10កេះទៀតវាយកមកសល់អា7-10កេះនឹងទៀត
អញ្ចឹងបោកចោលបោកឡើងអត់ដូចសង្កទានតេកណាដែលប្រទៀននៅនាងខ្មៅសោះអស់តែ2លានលោកឡើងឆ្អែតពេញមកវត្ត300ប្លាយអស់អូអស្ចារ្យណាស់មែនញោមណាទេដូច្នេះមិនមែនគៀកកប្រម៉ែប្រមូលឲ្យញោមមកធ្វើអញ្ចឹងទេបណ្ដើបើមកធ្វើអញ្ចឹងក៏អត់ប្រកែកដែររឹតតែអោតែមិនមែនប្រមូលឲ្យញោមមកធ្វើទេប៉ុន្តែក៏ដូចជាប្រមូលឲ្យញោមចង់មកធ្វើដែរអស់លុយតិចបានមុនច្រើនថាចឹងទៅមែនទេញោមណាណាញោមណានឹងចិត្តខាងដើមមុនហៅថាពុបចិត្តមិនចេះចិត្តចិត្តពុំធ្វើឥឡូវហ្នឹងពុំធ្វើហ្នឹងសប្បាយចិត្តទេសប្បាយចិត្តទេសប្បាយមកដល់ហើយគិតអូឮគេនិយាយ10ដងមិនស្មើនឹងបានមកជួបម្ដងក្រំតែឃើញព្រះសង្ឃឡើងឆាន់ឯងហ្នឹងក៏ជ្រះថ្លាដែរនោះធ្លាប់តែមើលតាមទូរស័ព្ទមិនគួរថាឃើញទៅធម្មតាល្មាក់ល្មមទេអាការជ្រះថ្លាព្រោះស្រាប់តែដល់មកដល់ភ្លាមឃើញលោកភ្លែតអីអាជ្រះថ្លាដល់មិនក៏ធ្វើដងម្លេះនោះចិត្តសប្បាយចឹងមែនទេញោមហើយជួយរៀបចង្ហាន់ជួយអីចឹងទៅទោះបីមកនឹងរៀងឡានចង្អៀតអីបន្តិចមែនក៏វិមអីមែនទេញោមណាទោះបីមកនឹងបបាស់មាត់បាស់សំដីជាមួយនឹងអាចារ្យខ្លះយាយនេះខ្លះប៉ះជាមួយតកងឡានអីបន្តិចបន្តួចក៏ពិតមែនតែវាមិនអីប៉ុណ្ណឹងមែនទេញោមនៅតែសប្បាយរីករាយអានឹងគេហៅថាមិនចំណាក់ចិត្តនេះពុំធ្វើនឹងសប្បាយចិត្តអញ្ចឹងរាល់ការធ្វើដាក់ចិត្តតែធ្វើត្រូវតែសប្បាយបើមិនសប្បាយកុំធ្វើអាសប្បាយនេះមិនមែនសប្បាយលោកគេឆេងទេណារីករាយចិត្តចាំធ្វើបើមិនសប្បាយចិត្តមិនរីករាយកុំធ្វើខាតកម្លាំងលឿនញោមបន់មួយមួយស្មាឃើញកំឡាំងទទួលភ្ញៀវទទួលភ្ញៀវហើយនៅគិតម្ហូបទទួលភ្ញៀវម្ហូបទទួលភ្ញៀវហើយនៅគិតក្រែងចិត្តគេមកខ្លាញ់ម្ហូបមិនឆ្ងាញ់ម្ហូបមិនឆ្ងាញ់ហើយនៅគិតជួនអាចារ្យតិចពេកខ្លាចគេថាអីនោះវាមិនអន់បន់ប៉ុណ្ណឹងដែរជួនអាចារ្យតិចពេកប្រគេនលោកទេសនាលោកទៅដល់ទៅទេសនាបើលោកធម្មតាធម្មតាមិនអីមុនសិលោកល្បីហើយប្រគេនលោកប៉ុណ្ណឹងដូចអស់ចិត្តខ្លាចតែលោកថាអីនឹងវារីគិតមកចប់មកអាលីងហ្មងអាមីក្រូគេចាក់2ថ្ងៃនឹងលើថាចង់ដាច់គូទៀតតែឲ្យប៉ុណ្ណឹងដូចមិនសមហាមួយនោះនៅក្បែរផ្ទះនោះឃើញយកឆ្នាំងទៅឥឡូវនោះអត់ឃើញយកមកវិញអញសង្ស័យសងអាឆ្នាំងគេនឹងទៀតណាអាចិត្តនឹងឆ្នាំងផងហើយក៏អីពីយប់មិញអាមួយនោះវារងបាវឆ្លោះគ្នាវាកាច់អស់ពីទៀតអញនឹងវាសងក៏អីគេទៀតចិត្តនោះវាមិនស្ងប់មែនទេញោមណាណាញោមណាសាប់មកដល់នាងខ្មៅលោកជួនកាកដាអត់មានមុនមកពីណាផងទេយោទេហ្មងមែនទេញោមណាលោយអាត្មាបើគេមុនទៅតាមផ្ទះកាលពីសម័យមុនណោះកាលមិនតាន់ខូចចង្កេះហ៎3ខែមុនមិនទាន់បានអួតលេងហ្មង3ខែអត់បានអូនណែនពឹងមួយថ្ងៃ5ថ្ងៃ4ថ្ងៃ5ថ្ងៃ4ថ្ងៃ5ថ្ងៃ4ទេរាល់ថ្ងៃ6ខែអត់ដែរ6ខែងាប់មកតែ5បានពីព្រឹករហូតដល់យប់5ខែ5 4 4 5 5 4 4 5ចាប់ពីខែនេះបើនិយាយពីខែកឋិនវិញអត់មានថ្ងៃទេតែឥឡូវនេះខែកឋិនទទួលថ្ងៃដែលត្រូវទទួលទេថ្ងៃដែលបានទទួលប្រាប់ថាថ្ងៃនោះអាត្មា
អត់បានទទួលទេតែសម្រាប់ញោមអញ្ជើញមកដល់នាងខ្មៅមុនទេបានភ្លាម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 អត់ចាំយូរមែនទេជាញោមស្រួលណាស់ស្រួលមែនទេមែនទេញោមណាហ្នឹងឯងគេហៅថាមញ្ញនៈចិត្តអបរាបរៈចិត្តចិត្តចង់បញ្ចប់ឡាប់ផ្ទះវិញអស់លុយលីងអ្នកភ័យក្បាស់អ្នកកពតអ្នកអំពេញដល់ផ្ទះវិញអស់លីងអីលុយឡានតែយកប៉ណ្ណេះស្រាប់ដល់ផ្ទះគេថែមឯងទៀតហើយឯងយកកូនតូចមកថែមអានំទៀតមូម៉ៅហ្មងដាក់ទៅកង់ឡានហ្មងកាលនិយាយថាចេះតែថាតែចុះហ្នឹងហើយចឹងអស់លីងចឹងទោះបីជាអស់ទៅដល់ផ្ទះនៅតែពេញចិត្តសប្បាយក្នុងការធ្វើមែនទេញោមណោះហើយកុំគិតថាធ្វើតិចបានតិចធ្វើច្រើនបានច្រើនខុសហើយកុំណាញោមណាមានប្រមាណធ្វើធ្វើប៉ុណ្ណឹងទៅមាន10,000ដុល្លារតែចិត្តញោមចង់ធ្វើតែ2,000រៀលទេធ្វើប៉ុណ្ណឹងទៅអាណាថាអីថាទៅព្រោះសប្បាយចិត្តតែ2,000រៀលមែនទេញោមណោះណាញោមណោះហើយគេថាជាអីអីកូរីងម៉ាថ្ងៃមុនគេទៅលក់ដីបាន100,000ណាគេចាំមិញមកធ្វើបន់ងាប់ហើយប្រគេលុយម្ដង2,000ណាថាថាទៅលុយអញសំខាន់អញចង់ប្រគេតែ2,000រៀលណែនេះយំណាសុំអីចឹងហេអញសប្បាយចិត្តតែប៉ុណ្ណឹងគ្មានណាមកជាអញអញសប្បាយចិត្តតែប៉ុណ្ណឹងអញចង់ប្រគេតែ2,000បន់ញោមតាងាប់តែគេថាឯណាណែនេះញោមញោមថាល្អល្អរបស់ញោមចិត្តញោមចង់តែប៉ុណ្ណឹងណែនេះញោមចឹងតម្រូវតាមចិត្តខ្លួនឯងធ្វើមញ្ញរៈចិត្តបព្វចិត្តនឹងអបរាបរាចិត្តជាទានដែលបានផលច្រើនសូមអនុមោទនាចប់ហើយប៉ុណ្ណឹងចុះប៉ុណ្ណឹងចុះ